បាទខ្ញុំបាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលនិយមលេងបាទនៅតម្រុយឆ្នោតគ្រប់ប្រភេទបាទទាំងឆ្នោតវៀតណាមទាំងឆ្នោតខ្មែរទាំងធីងណាមចាស់ទាំងធីងណាមថ្មីបាទពុកម៉ែបងប្អូនទាំងគ្នាហើយមុនឆ្នាំតម្រុយសម្រាប់ថ្ងៃទី21បាទខែ6ឆ្នាំ2025យើងមកផ្ទៀងផ្ទាត់លទ្ធផលការពីម្សិលមិញបាទសម្រាប់អូប៉ុសអានិងអូប៉ុសហូបាទយើងចូលហើយពុកម៉ែបងប្អូនទាំងគ្នាយើងចូលអូសហើយបាទបងអូនឲ្យអូស0និងត្រេង08វាមក04បាទហើយលេខពិសេសបងអូនឲ្យ87បាទ87វាមក86 8គត់ពុកម៉ែបងប្អូនទាំងអស់គ្នាអើយបាទបាទហើយឲ្យស្រោ8វាមក8គត់ទៀតអញ្ចឹងយើងចូលលេខរើងលេខត្រឡប់ច្រើនពុកម៉ែបងប្អូនទាំងគ្នាយើងចូលច្រើនបាទទាំងរើងទាំងត្រឡប់ហើយ3លេខស៊ីមួយលេខបាទបងប្អូនឲ្យ124វាចេញ126បាទស៊ីមួយគ្រាប់បាទសម្រាប់3លេខបងប្អូនឲ្យ8 8គត់វាចេញ8 0 1ស៊ីលេខ8មួយគ្រាប់វាទៅមកលេខ1វិញបងប្អូនវាទៅមកលេខ1មកលេខ8បឺរបស់យើងហ្នឹងបាទតើហើយយើងចូលយើងសរុបមកយើងចូលបានអស់ខ្ទង់0និងចូលបាន8គត់08បាទនឹង87រើងបាទ86ប៉ុណ្ណឹងក៏យើងថាចូលដែរពុកម៉ែបងប្អូននេះវាអត់មានខុសអីឆ្ងាយទេបាទអញ្ចឹងយើងថាចូលទៅបាទហើយពុកម៉ែបងប្អូននេះជួយចុច like ក៏ដូចជា subscribe ម្នាក់មួយឲ្យបងប្អូនផងបាទហើយសម្រាប់យប់បាទយប់ពុកម៉ែបងប្អូនមើលលេខបងអូនឲ្យអស់0ប៉ុស A បាទនឹងត្រេង08វាមកមើលលេខវាមកពុកម៉ែបងប្អូននេះមក07បាទឲ្យអស់0មិនចេះបាទបាទនេះឲ្យត្រេង08មក07ពុកម៉ែបងប្អូនគ្នាមកសេតពុកម៉ែបងប្អូនគ្នាប៉ុន្តែពុកម៉ែបងប្អូនចេះរើងចូលបាទលេខមកគ្រាប់ឬអីពុកម៉ែបងប្អូនរើងហើយមកនេះបាទហើយមកអឺបាទមក04 06ណាពុកម៉ែបងប្អូនមក04 06 3ប៉ុសបាទវាមិនមក08មកក្របមកយើងបាទត្រូវបាទប៉ុន្តែនេះពុកម៉ែបងប្អូនចេះរើងចូលហើយបាទ04 06 07បាទទាំងមក4ទាំងមក6ពុកម៉ែបងប្អូនចេះរើងចូលហើយ3លេខអត់មានចូលពុកម៉ែបងប្អូនអា3លេខយើងស៊ីបាទអត់មានចូលទេបាទអត់ក្បែរទេយប់មួយថ្ងៃយើងក្បែរសោះហើយតោះពុកម៉ែបងប្អូននោះនេះហើយការផ្ទៀងផ្ទាត់យើងមានតែប៉ុណ្ណឹងយើងទៅចូលតម្រុយថ្ងៃថ្មីរបស់យើងទាំងអស់គ្នាគឺសម្រាប់ថ្ងៃទី21ពុកម៉ែបងប្អូននោះនេះហើយពុកម៉ែបងប្អូននោះនេះជួយចុច like ក៏ដូចជា subscribe ឲ្យបងប្អូនអ្នកមួយផងបាទសម្រាប់ថ្ងៃទី21បាទសម្រាប់លេខអុកខ្ទង់ប៉ុស A និងអុប៉ុសហោអត់មានឲ្យអស់តែមួយខ្ទង់ពុកម៉ែបងប្អូនអស់មួយខ្ទង់និងលេខត្រេងមួយខ្ទង់គឺត្រេង97បាទនេះពុកម៉ែបងប្អូនអាចកំសាន្តបាន A B C D ក៏ដូចជាប៉ុសហោបានតែអរគ្នាបាទហើយលេខពិសេសអត់មានឲ្យ32បាទ32 68 93បាទនេះអត់មានឲ្យ3គ្រាប់លេខពិសេសបាទមាន32 68និង93ហើយសម្រាប់3លេខគុណបាទ3លេខគុណ admin ឲ្យចំនួន2គ្រាប់ឲ្យទៅ2 2គ្រាប់ឯបាទគឺមាន235និង789ពុកម៉ែបងប្អូនគ្នាហើយពុកម៉ែបងប្អូនដែលចូលមើលវីដេអូក៏ឲ្យតម្រុយបាទនៅលេខឆ្នោតវៀតណាមក៏ដូចជាឆ្នោតយួនរបស់ admin ហើយសូមភ្លេចជួយចុច like ក៏ដូចជា Subscribe ឲ្យ admin អ្នកមួយបាទអរគុណច្រើនបាទសម្រាប់ការទស្សនាវីដេអូរបស់ពុកម៉ែបងប្អូនទាំងគ្នាបាទតាំងពីដើមវីដេអូរហូតមកដល់ទីបញ្ចប់នៅវីដេអូចុងក្រោយនេះសូមឲ្យពុកម៉ែបងប្អូនទាំងគ្នាស្មារតីហេងហេងរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារហេងហេងបាទអរគុណ។